បុត្រសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងសម្ដេចហ៊ុនសែនបានប្រាប់ទៅលោកមេរិទ្ធីថាបើខុសដឹងខុសត្រូវដឹងត្រូវបាទលោកមេរិទ្ធីអ្នកអត្ថាធិប្បាយព័ត៌មានទូទៅហងមាសបានអះអាងនៅក្នុងកម្មវិធីព័ត៌មានរបស់ខ្លួននៅព្រឹកថ្ងៃទី31ខែកក្កដាឆ្នាំ2019ថាសម្ដេចតេជោហ៊ុនសែនបានតាក់ទងទៅលោកហើយឲ្យលោកបកស្រាយទៅកាន់សាធារណជនថាផ្លូវគោកនៅកម្ពុជាមានប្រមាណប្រភេទឲ្យបានពិតប្រាកដបាទសម្ដេចតេជោក៏បានចាប់អារម្មណ៍ដែរដោយបានបញ្ជាក់ថាមើលរឿងនឹងវាមិនមើលឲ្យច្បាស់មើលថាបើខុសដឹងខុសហើយបើត្រូវដឹងត្រូវសុំទោសគេបាទក្រោយសម្ដេចតេជោនាយករដ្ឋមន្ត្រីសួរយ៉ាងដូចនេះនៅព្រឹកនេះគឺបានឃើញកម្មវិធីឋានសួរឬឋានរក់របស់ទូទួហងមាសបានចេញលិខិតផ្លូវការប្រកាសទទួលស្គាល់ថាផ្លូវគោកនៅកម្ពុជាមានតែ2ប៉ុណ្ណោះគឺផ្លូវខ្នល់និងផ្លូវដែកកម្មវិធីឋានសួរនរក់ត្រូវបានបេក្ខជន9សីហាត្រូវវិញបាទបានឲ្យបេក្ខជន9សីហាត្រូវវិញដែលឆ្លើយថាផ្លូវគោកមាន2ប្រភេទនឹងយល់ព្រមឲ្យទៅឆ្លើយសំណួរផ្សេងទៀតនៅវគ្គបន្តតាមរយៈលិខិតរបស់កម្មវិធីឋានសួគ៌ឋានរក់បានសុំទោសសាធារណជនចំពោះការផ្ដល់ចម្លើយថាផ្លូវគោកនៅកម្ពុជាមានដល់ទៅ3ប្រភេទគឺផ្លូវជាតិផ្លូវខេត្តនិងផ្លូវលំហើយបាទនេះប្រហែលជាគេសរសេរខុសទេមិនមែនផ្លូវលំទេគេដាក់ផ្លូវខេត្តផ្លូវជាតិនិងផ្លូវរុក្ខបាលបាទក្រោយឲ្យបេក្ខជន9សីហាឆ្លើយខុសកម្មវិធីឋានសួគ៌ឋានរក់សរសេរក្នុងលិខិតថាយើងខ្ញុំពិតជាមានការសោកស្ដាយដែលមិនបានរកឯកសារមួយទៀតដែលមានការទទួលស្គាល់ពីក្រសួងអប់រំមកបញ្ជាក់ឲ្យកាន់តែច្បាស់ក្នុងកម្មវិធីឋានសួគ៌ឋានរក់បញ្ជាក់ថាកំហុសឆ្គងនេះពុំពាក់ព័ន្ធទៅនឹងពិធីការនីច័ន្ទកៅនិមលឡើយបាទអញ្ចឹងបានន័យថាពិធីការនីគាត់គ្រាន់តែជាអ្នកនិយាយទេគឺកំហុសឆ្គងនោះគឺថាទៅលើអ្នកដាក់កម្មវិធីបាទឲ្យប្រាប់ឲ្យឆ្លើយអញ្ចឹងចឹងហើយនាងគ្រាន់តែនិយាយទៅតាមកម្មវិធីរបស់គេដែលបានដាក់ចុះអញ្ចឹងកម្មវិធីនេះមិនមែនជាកំហុសរបស់ច័ន្ទកៅនិមលទេបាទអញ្ចឹងសូមសារិយជនឲ្យបានជ្រាបលើបញ្ហាហ្នឹងហើយអ្វីឲ្យពិតប្រាកដថែមទៀតនោះគឺថាមន្ត្រីនៅខាងផ្លូវខ្នល់បានបំភ្លឺថាផ្លូវគោកមានតែ2ប្រភេទទេគឺផ្លូវខ្នល់និងផ្លូវដែកបាទអញ្ចឹងវាស៊ីសង្វាក់គ្នាហើយគឺថាមានតែ2ទេផ្លូវខ្នល់និងផ្លូវដែកបាទនេះគឺបើតាមលោកគង់វិមានដែលបានបែងចែកឲ្យរបត់បានមានប្រសាសន៍ថាផ្លូវគោកនៅកម្ពុជាមានតែ2ទេគឺផ្លូវខ្នល់និងផ្លូវដែកអញ្ចឹងចម្លើយនេះគឺថាលោកបានឆ្លើយត្រឹមត្រូវទៅតាមចម្លើយរបស់លោកសេហាដែរបាទហើយសាធារណជនក៏យល់ឃើញដូចអ្នកទាំងពីរដែរថាផ្លូវខ្នល់ផ្លូវគោកមានតែ2ប្រភេទទេអញ្ចឹងខ្ញុំសូមអានលិខិតសុំទោសរបស់ខាងទូទួហងមាសបន្តិចទៅចុះបាទលោកកតង់ផ្នែកភ្លើងជាងខ្ញុំជួយអានតិចទៅបាទបាទកម្មវិធីឋានសួគ៌ឬឋាននរកបាទ Heaven or Hell ជាដំបូងយើងខ្ញុំសូមអរគុណចំពោះការគាំទ្រទស្សនារបស់ទស្សនិកជនក្នុងកម្មវិធីឋានសួគ៌ឬឋាននរកតាំងពីភាគដំបូងរហូតដល់ភាគបញ្ចប់នៃរដូវកាលទី1ដោយមានមតិមួយចំនួនលើកឡើងពីកំហុសឆ្គងពាក់ព័ន្ធនឹងសំណួរចម្លើយក្នុងកម្មវិធីឋានសួគ៌ឬឋាននរកដែលបានផ្សាយជូនទេសនាកន្លងមកខ្ញុំសូមអភ័យទោសចំពោះកំហុសទាំងឡាយណាដែលកើតឡើងដោយអចេតនាទៅលើសំណួរបេក្ខជននៅក្នុងកម្មវិធីឋានសួគ៌ឬឋាននរកក្នុងសប្តាហ៍ទី14ដែលបានសួរលើសំណួរពាក់ព័ន្ធនឹងផ្លូវគោកនៅប្រទេសកម្ពុជាយើងខ្ញុំពិតជាទទួលស្គាល់ថាផ្លូវគោកនៅប្រទេសកម្ពុជាមាន2ប្រភេទដូច្នេះយើងខ្ញុំសម្រេចឲ្យបេក្ខជនដែលឆ្លើយត្រូវសំណួរនេះគឺគាត់អាចបន្តទៅសំណួរបន្តក្នុងកម្មវិធីនៅរដូវកាលទី2ប៉ុន្តែយើងខ្ញុំសូមបញ្ជាក់ថាសំណួរដែលយើងខ្ញុំបានចោទសួរគឺយើងខ្ញុំចង់ផ្ដោតទៅលើផ្លូវខ្នល់ជាសំខាន់តែដោយសារតែការតាំងសំណួរមានការភ័ន្តច្រឡំហើយប្រើនៅពាក្យខុសទើបធ្វើឲ្យអត្ថន័យនៃសំណួរនឹងចម្លើយមានការប្រែប្រួលដោយយើងខ្ញុំបានយោងតាមសភៅវិញ្ញាសាជ្រើសរើសសម្រាប់ថ្នាក់ទី9ដែលរៀបរៀងដោយអ្នកស្រីអុកសុធារាវិទ្យាល័យបាក់ទូកតែមួយមុខប៉ុណ្ណោះយើងខ្ញុំទទួលស្គាល់ថាយើងខ្ញុំបានរៀបចំសំណួរដោយប្រើពាក្យខុសពីឯកសារដើមបន្តិច
ដោយតម្រូវឲ្យចម្លើយមានលក្ខណៈជាតួលេខយើងខ្ញុំពិតជាមានការសោកស្ដាយដែលមិនអាចរកឯកសារមួយទៀតដែលមានការទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាមកបញ្ជាក់ឲ្យកាន់តែច្បាស់ថាផ្លូវខ្នល់ក្នុងប្រទេសកម្ពុជាមានប៉ុន្មានប្រភេទឲ្យពិតប្រាកដដូច្នេះតាមរយៈការបកស្រាយខាងលើខ្ញុំសង្ឃឹមថាទស្សនិកជនទាំងអស់អាចយល់ជ្រាបយ៉ាងច្បាស់លាស់អំពីគោលបំណងនិងសំណួរចម្លើយពិតរបស់កម្មវិធីយើងខ្ញុំសូមអរគុណដល់ក្រសួងសាធារណការនិងដឹកជញ្ជូនព្រមទាំងលោកគ្រូអ្នកគ្រូដែលបានផ្ដល់ចម្លើយតាមបណ្ដាញសង្គម Facebook កុំឲ្យមានមតិភាន់ច្រឡំហើយខ្ញុំសូមអរគុណដល់ទស្សនិកជនទាំងអស់ដែលបានផ្ដល់ឯកសារនិងមតិល្អល្អជាច្រើនតាមរយៈការផ្ដល់នយោបល់ Comment យើងខ្ញុំក៏សូមបញ្ជាក់ថារាល់សំណួរនិងចម្លើយព្រមទាំងខ្លឹមសារនៃការបកស្រាយក្នុងកម្មវិធីសុទ្ធតែបានរៀបរៀងដោយក្រុមការងាររបស់កម្មវិធីឋានសួគ៌ឬឋានរកមិនពាក់ព័ន្ធនឹងពិធីការនីច័ន្ទកៅនីមូលទេយើងខ្ញុំសូមជូនពរដល់ទស្សនិកជនរបស់ទូរទស្សន៍ហងមាស HDTV ទាំងអសូមឲ្យមានសេចក្តីសុខរកស៊ីទទួលទានមានបាននិងមានសុខភាពល្អគ្រប់គ្រប់គ្នាដោយក្តីគោរពរាប់អានពីក្រុមការងាររបស់កម្មវិធីឋានសួគ៌ឋានរកបាទអញ្ចឹងប្រិយមិត្តបានជ្រាបទាំងអស់គ្នាហើយខាងកម្មវិធីឋានសួគ៌និងឋានរកគាត់បានសុំទោសសាធារណជនហើយគឺថាគាត់បានទទួលស្គាល់និងព្រមទទួលយកការពិតគឺថាផ្លូវគោកនៅកម្ពុជាគឺមានតែពីរប្រភេទទេគឺផ្លូវខ្នល់និងផ្លូវដែកប៉ុន្តែសម្រាប់កម្មវិធីរបស់ឋានរកនិងឋានសួគ៌នោះពីមុនគាត់បានផ្ដល់ចម្លើយដល់មានតែ3គឺផ្លូវខ្នល់ផ្លូវខេតនៅផ្លូវរុក្ខបាលបាទអញ្ចឹងវាខុសនឹងអញ្ចឹងហើយបានថាឲ្យលោកសេហានោះគាត់ចាញ់ប៉ុន្តែឥឡូវនេះគាត់ទទួលស្គាល់ការពិតហើយដែលមានការបកស្រាយពីលោកម្នាក់នៅក្រសួងសាធារណការគឺគាត់ថាបាននិយាយច្បាស់ហើយថាផ្លូវគោកនៅកម្ពុជាមានតែពីរប្រភេទទេគឺផ្លូវខ្នល់និងផ្លូវដែកអញ្ចឹងល្មមសាធារណជនទាំងអស់ឈប់ប្រកាន់ឬក៏ឈប់និយាយតទៅទៀតរឿងកម្មវិធីនេះបាទដោយសារម្ចាស់កម្មវិធីគាត់បានបកស្រាយបានច្បាស់លាស់ហើយហើយគាត់បានទទួលកំហុសដោយសារគាត់មិនបានដឹងនៅសិភៅដែលល្អល្អផ្សេងពីនោះទៀតព្រោះគាត់សំអាងទៅលើសិភៅរបស់អ្នកគ្រូម្នាក់នៅសាលាបាក់ទូកតែប៉ុណ្ណោះបាទនៅលោកកតង់មានអីទៅចូលរួមបាទអត់អីទេលោកប្រពន្ធជក់ពួយកម្មវិធីផ្សាយរបស់ TNM កាលពីព្រឹកមិញក៏យើងបានផ្សាយច្រើនដែរហើយដែលមានការចូលរួមជាគណិតនឹងការយល់ឃើញល្អល្អរបស់លោក Lead You Hell ដែលជាគ្រូបរិញ្ញាបត្រផងដែរបាទបាទអញ្ចឹងព័ត៌មាននេះសង្ឃឹមថាសាធារណជនរបស់យើងទាំងអស់ក៏ដូចជាម្ចាស់កម្មវិធីបានជ្រាបបានដឹងទាំងអស់គ្នាហើយថាយើងត្រូវតែកំណត់ទៅតាមការសិភើសិក្សារបស់ជាតិរបស់យើងហើយនឹងតាមផែនការរបស់ក្រសួងសាធារណការដូច្នេះគេបានកំណត់ច្បាស់លាស់ហើយផ្លូវគោកនៅកម្ពុជាមានតែពីរប្រភេទទេគឺផ្លូវខ្នល់និងផ្លូវដែកបាទសូមអរ